ốc ốc nhà trong cái thì sợ chứ này rồi sao cũng cứ phải ខ្មាំងមិនដែរមានអារម្មណ៍មិនដែរថ្ងៃនេះមកថតឃ្លីបប្រម៉ូតខ្សែក្បាត់ថ្មីនឹងគឺសប្បាយចិត្តដែរខាងទទួលភាន N រៀបចំកម្មវិធីខ្សែក្បាត់នេះហើយក៏មានរូបខ្ញុំបានចូលរួមប្រកួតជាមួយសប្តាហ៍ចុងក្រោយគេប្អូនមួយពេជ្រជំនុនបានស្កល់ពីដៃគូខ្លះឡើយឬក៏មិនទាន់បានតាមដាននេះទៅមកពីជំនុនចឹងដែរបានឃើញផងបងនិយាយចំថាដែរបានឃើញគាត់ប្រកួតនៅស្រុកខ្មែរក៏អត់ដឹងទីចំថាអត់ដែរស្គាល់គាត់នឹងប៉ុន្តែនឹងត្រៀមខ្លួនបែបណាដែរព្រោះខ្សែក្បាត់នេះលុយច្រើនណាស់10000ដុល្លារបាទសម្រាប់ខ្ញុំទោះជាគាត់ខ្លាំងយ៉ាងណាទោះជាគាត់ធ្លាប់មកប្រកួតជាមួយកីឡាករកម្ពុជាធ្លាប់វាយកីឡាករកម្ពុជាឈ្នះអ្នកខ្លាំងៗយ៉ាងណាសម្រាប់ខ្ញុំអត់មានការភ័យខ្លាចនឹងតក់ស្លុតទេគឺសមត្ថភាពមានប៉ុន្មានគឺបញ្ចេញឲ្យអស់ចាញ់ឈ្នះលើរិញ5ទឹកទើបដឹងចុះក្តីសង្ឃឹមនៅក្នុងខ្សែក្រវ៉ាត់នេះមានច្រើនប៉ុណ្ណាដែរខ្មាំងបាទបងសង្ឃឹមច្រើននិយាយចំកីឡាករខ្មែរក៏គាត់ខ្លាំងខ្លាំងខាងថៃយើងអត់ស្គាល់ពីសមត្ថភាពគាត់ច្បាស់លាស់គឺអាចហ៊ានសន្តានបានទេសំខាន់ចាំពេលមើលតាមការចាក់ស្ដែងដែលកីឡាករខ្មែរព្រោះអីខ្ញុំវាយក្រោយគេបាទអញ្ចឹងចាំមើលកីឡាករខ្មែរប្រកួតជាមួយអនថៃមើលពីបច្ចេកទេសរបស់គាត់ចុះបែកីឡាករខ្មែរយ៉ាងទាំង7អ្នកផ្សេងទៀតសមត្ថភាពយ៉ាងម៉េចដែរមើលតើខ្ញុំថាគាត់ទោះជាគាត់ជាប្រកួតសាក្រោយខ្ញុំបន្តិចមែនតែគឺគាត់មានក្បាច់ល្អល្អអញ្ចឹងអត់ហ៊ានមើងងាយសំខាន់ឡើងលើរិញទើបបានដឹងខ្សែក្បាត់ ISI ខ្សែក្បាត់មីស ISI ផាមនេះអាចនឹងតានតឹងខ្លាំងឯងខ្មាំងមើលទៅបើយើងមើលសមត្ថភាពខ្មែរយើងណាបាទបងតានតឹងបងព្រោះអីកម្មវិធីមួយមួយគឺសិតតែមានតម្លៃឲ្យចម្រាញ់កីឡាករសិតតែល្អល្អដើម្បីយកមកប្រកួតឲ្យជក់ចិត្តនឹងស្វិតស្វាញដើម្បីមិនមែនយកអ្នកអន់អន់ជ្រើសរើសឲ្យតែបានគ្រប់គ្នាមកប្រកួតទេគឺសិតតែរើសចម្រាញ់ទើបមានឱកាសបានចូលមកប្រកួតចំណាំសក្តានុពលនេះចិត្តទៅនឹងការហ្វឹកហាត់នៅជប៉ុនវិញមកដល់ខ្មែរយើងប្រហែលថ្ងៃហីខ្មាំងខ្ញុំមកដល់ខ្មែរបាន3ថ្ងៃបងខ្ញុំមកដល់ថ្ងៃ27ម៉ោង5កន្លះការហ្វឹកហាត់នៅប្រទេសជប៉ុនរយៈពេល2ថ្ងៃផាខែជាង3ខែនេះយ៉ាងម៉េចទទួលបានបច្ចេកទេសថ្មីថ្មីបែបណាខ្លះដែរបង្កើនបច្ចេកទេសច្រើនបងដូចជាសុខក៏យើងបានហើយទី2នោះគឺខាងម្ចាស់ក្លឹបគាត់បានទៅឲ្យយើងសមតាមក្លឹបគេនានាបានដូចជា8 9ក្លឹបដែរបងគឺមួយអាទិត្យទៅសមដូចជា2ក្លឹបគឺសិតតែក្លឹបគេកលាករល្អល្អហើយសិតតែម្ចាស់សែកបាត់គឺមានធំមានទូចមានខ្ពស់មានជាចំសាសិតតែធំធំញញុំមកឆ្នាំនេះទៅប្រកួតនៅ SEA Game កន្លោប្រហែលដែរហើយកាលពី2007កន្លោ17កន្លោប្រហែលដែរខ្មាំង2017កន្លោ56បងឆ្នាំនេះក៏ខ្ញុំវាយកន្លោ56ដែរតាមរយៈការត្រៀមខ្លួនបានល្អមែនទែនបើធៀបមួយឆ្នាំ2017យើងមានការហ្វឹកហាត់នៅជប៉ុនផងអីផងអញ្ចឹងអាចក្តីសង្ឃឹមនឹងមើលពីបច្ចេកទេសកម្លាំងខ្លួនឯងមិញផ្លៃពីមុនច្រើនល្អជាងមុនច្រើននេះខ្មាំងសម្រាប់បច្ចេកទេសនឹងកម្លាំងគឺបច្ចេកទេសគឺអត់ផ្លាស់ប្ដូរគឺនៅតែត្រៀមខ្លួនបានល្អនៅតែខំប្រឹងហ្វឹកហាត់គឺបានល្អហើយទីពីរនោះគឺកម្លាំងបញ្ហាសំខាន់ជាងគេគឺកម្លាំងតែដោយសារខ្ញុំបានទៅ
ហាត់នៅប្រទេសជប៉ុន3ខែអញ្ចឹងខ្ញុំបានសម្រកពីចម្ងាយអញ្ចឹងហើយយើធ្វើឲ្យកម្លាំងយើងវាទេអញ្ចឹងឥឡូវបញ្ហាកម្លាំងអត់ស្អីជាមានបញ្ហាបងយើងកម្លាំងល្អណាស់បាទគ្រាន់តែមានបញ្ហាឈឺជើងបន្តិចបន្តួចតែអត់បញ្ហាបងអាចបើធៀបជាមួយ2017ឆ្នាំនេះនិយាយពីក្តីរំពឹងវិញបែបណាដែរមានកម្រិតច្រើនជាងឬក៏ប្រហាក់ប្រហែលឬក៏បែបណាបាទជាចាំថាមានជំនឿចិត្តលើខ្លួនឯងច្រើនគឺព្រោះអីមិនថាដូចជាការឆ្នាំ2017ដូចជាឆ្នាំនេះគឺខំប្រឹងបងព្រោះអីយើងចំណាយពេលយូរតម្រាំតែបានដល់ថ្ងៃប្រកួតគឺខំប្រឹងវឹកហាត់អត់ដែរចំណាយពេលវេលាចោលហ្នឹងបងខ្មាំងអាចប្រាប់ទស្សនវិជ្ជាទេតើកាលពី2017ឈ្នះមេដាយសំរិទ្ធមួយទទួលបានប្រាក់រង្វាន់លើកទឹកចិត្តពីរាជរដ្ឋាភិបាលចំនួនប៉ុន្មានដែរហើយពីសប្បុរសជនផ្សេងៗគាត់ឧបត្ថម្ភណាខាងរាជរដ្ឋាភិបាលគាត់ឲ្យមេដាយសំរិទ្ធបាន6 10លានបង4000ដុល្លារណាបាទហើយខាងអង្គរគាត់ឧបត្ថម្ភ1000ហើយសម្ដេចគាត់ជូនថាការផ្ដោតខ្លួន2000ទៀតបងមើលស្ដាប់ទៅគាត់ក្រែលណាស់ណាបាទបាន7000បើសិនជាឆ្នាំនេះទទួលបានជោគជ័យមេដាយទៀតប្រាក់រង្វាន់ខ្មាំងមានគោលដៅយកទៅធ្វើអីទី1សំខាន់គឺយកទៅធ្វើបន់ឲ្យម៉ាក់ប៉ាតាយាយដើម្បីធ្វើជាខួបធ្វើខួបឲ្យគាត់រួមគ្នាព្រោះអីពួកគាត់បានបាទពួកគាត់ចែកឋានឲ្យឥឡូវគឺខ្ញុំអត់មានម៉ាក់ប៉ាអត់មានយាយតាដែលទៅហៅទៀតទេគឺខ្ញុំលុយកាក់ហ្នឹងខ្ញុំយកទៅធ្វើបន់ឲ្យគាត់សល់ប្រហែលគឺខ្ញុំទុកដាក់ដើម្បីទៅថ្ងៃអនាគតរបស់ខ្ញុំនិយាយទៅ YC game នេះគីឡូ56ហើយដល់យើង Y 40 W គីឡូ Y គីឡូ57ណាអញ្ចឹងឡើងគីឡូថែមតិចទៀតគឺថាដល់ពេល Y 40 W ISI របស់ PNN ដែលមានប្រាក់រង្វាន់ហូតដល់10000ដុល្លារនេះអាចនឹងកាន់តាមកម្លាំងពេញថែមទៀតបើយើងទៅឡើងគីឡូទៀតបាទបងសំខាន់រាល់ថ្ងៃគឺកាលពីគីឡូខ្ញុំមិនតាន់ទៅជប៉ុនគឺឡើងដូចជា61ជាងបងតែពេលខ្ញុំបានទៅហាត់នៅជប៉ុនទៅរយៈពេល1ខែជាងបានគីឡូខ្ញុំចាប់ដើមថេនៅសល់58កន្លះដល់ពេលខ្ញុំហាត់ថេគីឡូហ្នឹងទៅធ្វើឲ្យសុះខ្ញុំក៏មានកម្លាំងក៏វាថេអត់មានអីត្រូវជាបញ្ហាបងសំខាន់កម្លាំងមានបច្ចេកទេសមានតែអត់អាចនិយាយមើងងាយគូប្រកួតបានទេពេលប្រទេសខ្មែរធ្លាប់ជួបជាមួយនឹងថាប៊ូខៅវៀតណាមណាវាវិញត្រាំដូចញ៉ាត់កាលពីនៅភូមិាកន្លងទៅនោះមកទេខ្មាំងក៏ផ្លត់សន្លប់ដូចជាបងចាំបានទឹកទីប្រហែលទឹកទី1បងទឹកទី1ណាអាចវាតម្លៃបានទេថាកីឡាករវៀតណាមហ្នឹងគេសមត្ថភាពកម្រិតណាដែរព្រោះអ្នកមើលបណ្ដាខ្មែរយើងចាប់អារម្មណ៍កីឡាករហ្នឹងមែនទេគេល្បីថាប៊ូខៅវៀតណាមណាគឺបើសិនជាអ្នកគ្រប់គ្រងវិស័យកីឡាទាំងអស់បានតាមដានពីជីវប្រវត្តិរបស់គាត់តើគាត់ប្រកួតតែព្រោះអីនៅស្រុកខ្មែរយើងអត់ដែលយកកីឡាករវៀតណាមយកមកចូលរួមប្រកួតអញ្ចឹងយើងអត់ដឹងពីសមត្ថភាពកីឡាករគេថាគេមានសមត្ថភាពប៉ុណ្ណាគឺប៉ុន្តែពេលខ្មាំងជួបនៅភូមិមានហ្នឹងយ៉ាងម៉េចដែរកម្រិតសមត្ថភាពគេល្អកម្រិតអីខ្មាំងគឺគាត់ទំវាយ Wi-Fi ជាមួយប្អូនអង្គទួនពីអីវាយជាមួយអង្គទួនពីនតូហើយក៏បានយកឈ្នះអង្គទួនពីនតូហើយមុននឹងនិយាយចំភីច្រើនគាត់ចេញទៅវាយនៅអឺរ៉ុបបងការគាត់ទៅវាយនៅចិនអីវ៉ៃនៅចឹងនេះវ៉ៃនៅចិនគាត់ទាត់កីឡាករចិនខ្ពស់ជាងគាត់ទៀតទឹកពីរច្រឡប់ដែរគឺសមត្ថភាពគាត់គឺល្អបង
តែសំខាន់យើងទៅប្រកួតដំបងដំបងអញ្ចឹងយើងអ្នកថាអាចនិយាយបានថាផ្លត់ស្នៀតបងគឺបើសិនជាយើងតាំងចិត្តខំប្រឹងវឹកហាត់ខ្ញុំជឿថាលើក្រោយបើសិនខ្ញុំបានប្រកួតខ្ញុំអាចនឹងល្អជាងបាទអាចនឹងល្អជាងនឹងខ្មាំងដោយសារតែពេលខ្មាំងមកត្រឡប់មកពីភូមិមាននឹងវិញប្រកួតក្នុងស្រុកហាក់បីដូចជាអ្នកទស្សនិកជនមួយចំនួនគាត់សង្កត់គេថាខ្មាំងដូចជារឿងធ្លាក់បន្តិចណាតើមានបញ្ហាសុខភាពឬក៏បញ្ហាអីដែរហើយមកដល់ឥឡូវនេះឡើង fit ពេញ 100% វិញឬក៏បែបណាហើយខ្មាំងពេលដែលខ្ញុំមកវិញគឺខ្ញុំទីមួយខ្ញុំជាប់ជំនឿចិត្តសកលអញ្ចឹងខាងសកលគឺអត់ឲ្យខ្ញុំប្រកួតសេរីទេយើងផ្ដោតលើការហាត់សកលបាទព្រោះអីខ្ញុំជាប់នៅជានៅក្នុងរយៈពេលក្របខណ្ឌការគ្រប់គ្រងរបស់ខាងផ្នែកសកលហើយការប្រមូលផ្ដុំបាទអញ្ចឹងពេលដែលខ្ញុំត្រូវវឹកហាត់សេរីវាយតាមប៉ុស្តិ៍គឺមានបញ្ហាខាងលោកគ្រូគាត់ហាមឃាត់ព្រោះអីខ្លាចយើងយើងបង្ការខ្លាចមូសខ្លាចបញ្ហាគេដាក់គេជើងយើងទៅប្រកួតស៊ីហ្គេមមកកាត់អញ្ចឹងខ្ញុំអត់ធ្វើបានហាត់សេរីបងហាត់បានចុងម៉ោងតិចៗលួចហាត់ទៅឆៃមួយខែហើយគ្រូខ្ញុំគាត់នៅគាត់មិនគាត់បានជាប់គ្រូមរើសជាតិអញ្ចឹងគាត់នៅផ្ទះគាត់អញ្ចឹងអត់មានអត់ដែរបានមកដាក់ស៊ីបឲ្យខ្ញុំអញ្ចឹងគាត់បាទគាត់ក៏រវល់អញ្ចឹងជឿខ្ញុំខំប្រឹងខ្លួនឯងពេលដែលខ្ញុំឡើងប្រកួតតាមស្ថានីយ៍ម្ដងៗគឺតតស័កឬមួយក៏ឡាំជាមួយកីឡាករដែលគេមកហាត់នៅជំនឿជាតិហ្នឹងហ្នឹងហើយចឹងបងប្អូនអាចដឹងឯណាជាបញ្ហាមួយជាផ្នែកមួយដែលពេញប្រទេសខ្មាំងមួយរយៈហ្នឹងគាត់ធ្វើមិនសូវបានល្អដែរគាត់បដោតលើសកលក្នុងក្រុមជំនឿជាតិបាទហើយទីមួយទៀតសំខាន់នោះគឺលោកតាខ្ញុំគាត់ពេលហ្នឹងគាត់នៅសម្រាប់នៅមន្ទីរពេទ្យគឺខ្ញុំទៅវិញទៅមកអហូតបងហើយណាមួយធ្វើឲ្យខ្ញុំរៀងបាត់បង់ទឹកចិត្តដោយសារលោកតាគាត់ឈឺធ្ងន់លោកតាគឺជាដូចជាចាស់ទុំតែម្នាក់ចុងក្រោយគេកំពុងបដាយមកខ្មាំងគាត់ខូចទៅចែកឋានទៅយូរណាបាទហ្នឹងហើយបើសិនខ្ញុំទៅហាត់ជប៉ុនបើសិនឲ្យលោកតាខ្ញុំនៅគឺខ្ញុំអត់បានទៅហាត់ទេមិនចឹងខ្មាំងព្រោះអីខ្ញុំនៅមើលថែគាត់បាទព្រោះអីគឺអាការជំងឺរបស់គាត់កាន់តែជ្រុលទៅមុខខ្លាំងទៅអញ្ចឹងបើសិនជាពេលលោកតាខ្ញុំនៅគឺខ្ញុំអត់ទៅហាត់ទេខ្ញុំប្រាប់គ្រូហើយលុយកាក់មើលជំងឺលោកតាដូចតាមលឺលៀងមកថាខ្មាំងរាប់រងបានច្រើនណាស់ណាលុយពីសង្វៀនទៅបាទបងឆ្នាំសង្កូវគាត់គឺចាយវាច្រើនហ្នឹងហើយអរគុណខ្មាំងអរគុណបងជួយពួរជោគជ័យទាំងខ្សែគាត់ឲ្យនឹងស៊ីចាំមកទៀតមកមើលអូខេ